រកឃើញភស្តុតាងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅភូមាអ្នកស៊ើបអង្កេតអង្គការសហប្រជាជាតិក្រុមអ្នកស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិកាលពីថ្ងៃអង្គារនេះបានរាយការណ៍ថាមានភស្តុតាងជាច្រើនដែលឆ្លុះបញ្ចាំងអំពីសកម្មភាពប្រឆាំងមនុស្សជាតិរួមមានឃាតកម្មការធ្វើទារុណកម្មនិងអំពើហិង្សាផ្លូវភេទដែលបានប្រព្រឹត្តឡើងនៅក្នុងប្រទេសភូមាចាប់តាំងពីមានរដ្ឋប្រហារយោធាកាលពីឆ្នាំមុនមកយន្តការស៊ើបអង្កេតឯករាជ្យរបស់អង្គការសហប្រជាជាតិនៅប្រទេសភូមាក៏បានរាយការណ៍ថាជនរងគ្រោះភាគច្រើនជាស្ត្រីនិងកុមារកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំមុនរបបយោធាភូមាបានធ្វើការដណ្ដើមអំណាចដោយបណ្ដេញរដ្ឋាភិបាលស៊ីវិលចេញហើយចាប់ខ្លួនលោកស្រីអង្សានសុជីបើយោងតាមក្រុមអ្នកឃ្លាំមើលក្នុងតំបន់របបយោធានេះធ្វើការគ្រប់គ្រងប្រទេសដោយការបង្ហូរឈាមនិងដោយអំពើហិង្សាបណ្ដាលឲ្យជនស៊ីវិលជាង 2,000 នាក់ស្លាប់និង 75,000 នាក់ទៀតត្រូវបានចាប់ខ្លួនហេតុនេះអង្គការសហប្រជាជាតិបានបង្កើតយន្តការស៊ើបអង្កេតឯករាជ្យមួយនៅចុងឆ្នាំ2018ដើម្បីប្រមូលសំណុំរឿងលើឧក្រិដ្ឋកម្មនេះក្រុមស៊ើបអង្កេតនេះបានប្រមាណនៅក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនថាក្នុងរយៈពេល12ខែមកនេះវិសាលភាពនៃឧក្រិដ្ឋកម្មអន្តរជាតិនៅក្នុងប្រទេសភូមាបានរីកសុះសាយយ៉ាងខ្លាំងប្រធានអង្គការស៊ើបអង្កេតឯករាជ្យនេះបាននិយាយថាក្រុមអ្នកស៊ើបអង្កេតរបស់លោកកំពុងផ្តោតជាពិសេសទៅលើឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តឡើងលើស្ត្រីនិងកុមារដែលជាបទល្មើសដ៏ធ្ងន់ធ្ងរតែភាគច្រើនត្រូវបានគេមើលរំលងរបាយការណ៍របស់ក្រុមនេះបានរកឃើញថាកុមារក្នុងប្រទេសភូមាត្រូវបានគេសម្លាប់ធ្វើទារុណកម្មនិងឃុំខ្លួនតាមអំពើចិត្តជាស្ដែងក្រុមស៊ើបអង្កេតរហូតមកដល់ពេលនេះមិនទាន់ទទួលបានការអនុញ្ញាតឲ្យចូលទៅក្នុងប្រទេសភូមានៅឡើយទេតែទោះបីជាយ៉ាងណាក៏ដោយឥឡូវនេះពួកគេប្រមូលភស្តុតាងបានជិត3លានច្បាប់រួចមកហើយក្នុងនោះមានទាំងកិច្ចសម្ភាសន៍ឯកសាររូបថតនិងរូបភាពភូមិសាស្ត្រផងដែរក្រុមអ្នកស៊ើបអង្កេតបាននិយាយថាភស្តុតាងដែលពួកគេបានប្រមូលបង្ហាញថាចំនួនប្រដាប់អាវុធជាច្រើនដែលនៅតែបន្តកើតមាននៅលើទឹកដីភូមាហើយពួកគេក៏បានចងល់ទៅលើការប្រហារជីវិតអ្នកទស្សនយោបាយ4នាក់កាលពីខែមុននេះថាជាការប្រហារជីវិតលើកដំបូងក្នុងប្រទេសរយៈពេលជាច្រើនទសវត្សរ៍មកហើយ5ឆ្នាំក្រោយពីការបង្ហូរឈាមនៅឆ្នាំ2017ដែលធ្វើឲ្យមនុស្សជិត1,000,000នាក់ត្រូវបាត់បង់ទីលំនៅប្រធានក្រុមអ្នកស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិនេះបានគូសបញ្ជាក់ពីស្ថានភាពដែលកំពុងកើតមានចំពោះជនជាតិមូស្លីមភាគតិចរ៉ូហីញ៉ាផងដែរជារួមជនជាតិរ៉ូហីញ៉ាប្រហែលជាង800,000នាក់ត្រូវបានជម្លៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសដែលហើយខណៈដែល600,000នាក់ទៀតនៅក្នុងប្រទេសភូមានៅឡើយហើយបើគ្មានការដាក់ទោសដល់ជនល្មើសនោះទេការការពារសុវត្ថិភាពនិងសន្តិភាពរបស់ជនជាតិនេះនឹងមិនអាចសម្រេចបាននោះឡើយម្យ៉ាងទៀតកាលពីខែមុនតុលាការយុត្តិធម៌អន្តរជាតិបានសម្រេចច្រានចោលនៅការជំទាស់ពីមេដឹកនាំយោធាភូមាហើយបានទទួលយកពាក្យបណ្ដឹងចោទប្រកាន់ប្រទេសភូមាពីបទប្រល័យពូជសាសន៍លើជនជាតិរ៉ូហីញ៉ានេះផងដែរ Don't wanna sleep in cause I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do